្នាទីបំផុត iPhone 16 Pro Max មកដល់ store គ្នាយើងហើយថ្ងៃនេះខ្ញុំនាំបងប្អូនតាគ្នាមកមើលជាមួយនឹងពណ៌របស់ iPhone 16 Pro Max និងរូបរាងរបស់វាមកជាមួយខ្ញុំបងប្អូនបាទអ្នកតាគ្នាពណ៌នេះញូហ្មងបងប្អូនតាគ្នា iPhone 16 Pro Max ពណ៌នេះគឺថ្មីប្លែកពីគេហ្មងជាមួយនឹងពណ៌នេះវាស្រដៀងនឹងពណ៌ Rose Gold ដែរបងប្អូនតាគ្នាគឺស្អាតមែនទែនពណ៌នេះញូហ្មងបងប្អូនហើយនេះក៏ជាពណ៌ទូឯករបស់ iPhone 16 Pro Max ផងដែរបងប្អូនតាគ្នាឥឡូវសូមមកមើលជាមួយនឹងមកពណ៌ទៀតបងប្អូនដឹងស្រាប់ហើយ iPhone 16 Pro Max អាប់ដេតមកគឺផ្លៃពី15 Pro Max ឬក៏14 Pro Max ច្រើនបងជាពិសេសគឺវាមានប៊ូតុងកាមេរ៉ាចុចនៅនេះហ្មងបើចាំអូសទៅ scroll ហៅកាមេរ៉ាទេគឺបងបងគ្រាន់តែប៉ះនៅលើហ្នឹងគឺវាចុចអូតូតែម្ដងនិយាយទៅគឺអាប់ដេតស្អាតខ្លាំងមែនទែនបងតែឥឡូវកុំឲ្យចាំពេលយូរមកមើលជាមួយនឹងមកពណ៌ទៀតជាមួយនឹងពណ៌ Natural ដូចជា15 Pro Max ដែរគ្រាន់តែថា16វារៀងពណ៌រៀងស្រាជាងគឺស្អាតមែនតើបងប្អូនតាគ្នាដែលឆ្លងជាមួយនឹងពណ៌ទឹកប្រាក់អីគឺត្រូវអីអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់មកមើលរូបរាងផ្ទាល់ផ្ទាល់ឬក៏ចង់តេស្តឲ្យបានផ្ទាល់ផ្ទាល់គឺស្ទើរគ្នាយើងបើកឲ្យតេស្តហែងអញ្ចឹងបងប្អូនអាចមកសាខាផ្ទាល់បានអាចដាក់កំងឆាត់ចូលផេកក៏បានដែរយើងមានថតជូនឲ្យបងមើលជាក់ស្ដែងតែម្ដងមកតេស្តឲ្យបានជាក់ស្ដែងដល់ហាងផ្ទាល់សម្រាប់ទីតាំងហាងគឺសួរហមមែនតើស្ទើរគ្នាយើងកែសាកាប់កោនៅលើផ្លូវ294តែម្ដងហើយជាពិសេសបើសិនជាអ្នកទាំងអស់គ្នារងចាំជាមួយនឹង16ស៊េរីមិនថា16ធម្មតា16 plus 16 pro គឺមកដល់ឆាប់នេះហើយហើយ store គ្នាយើងមានលក់គ្រប់ស៊េរីតែម្ដងមិនថា iPhone 2ស៊េរីទៀតរហូតដល់ស៊េរីចុងក្រោយ iPad MacBook មកទឹកថ្មីផ្អឹបលក់ទៅតាម grade មាន grade A grade B និង grade C accessory របស់ Apple ក៏មានដូចគ្នាអញ្ចឹងបើសិនជាបងបងស្ទើរលុយខ្វះលុយក៏អាចចូលជាសេវាកម្មវៃដូក៏បានសេវាកម្មបងរំលោះក៏បានដែរដែលសេវាកម្មបងរំលោះគឺកាន់តែពិសេសទៀតបងប្អូនតាគ្នាមានបងរំលោះសិតជាមួយនឹងធនាគារនឹងចូលរួម 50% ឡើងជាមួយនឹងម្ចាស់ហាងផ្ទាល់តែម្ដងអញ្ចឹងបើសិនជាមានតម្រូវការ complete ជាមួយនឹង store គ្នាយើង store គ្នាតែងតែផ្ដល់នូវទំនុកចិត្តទំនួលខុសត្រូវនិងភាពស្មោះត្រង់ជូនអតិថិជនអរគុណច្រើនបាយបាយ